ុំគិតថាខ្ញុំជាអ្នកណាគិតត្រឹមថាខ្ញុំមានបេះដូងមួយតាអាទេស្រឡាញ់ខ្ញុំជាខ្ញុំដោយមិនស្រឡាញ់អ្វីដែលខ្ញុំមានអត់ទៅជម្រាបសួរបាទអត់ទៅមានពេលខ្លះគិតព្រៀបដឹងថាមិនអាចជឿជាក់លើស្នេហាស្នេហាគឺជារឿងអាត្មានិយមគេមិនមែនស្រឡាញ់ព្រោះខ្ញុំជាខ្ញុំគេស្រឡាញ់តែអ្វីដែលខ្ញុំមានគេស្រឡាញ់ព្រោះខ្ញុំសង្ហាព្រោះថាខ្ញុំមានកាណោមិនដែលវល់នឹកនេដល់ពេលខ្ញុំគ្មានស្រឡាញ់ខ្ញុំព្រោះខ្ញុំអ្នកមានដឹងទេខ្ញុំអាយកាបើសិនខ្ញុំស្រាប់តែបាត់បង់អើយអើយទាំងអស់គ្មានគេឈ្មោះគ្រាន់តែជាធម្មតាគឺជាអ្នកក្រក្រៃមានសម្ដីគ្រួសារចង់នឹងថាស្រឡាញ់ខ្ញុំទៀតទេចង់បើខ្ញុំពេលនេះជាមនុស្សដែលគ្មានអ្វីទាំងអស់មានតែម្យ៉ាងគឺបេះដូងមួយដែលស្មោះស្នេហ៍តើមានប៉ុន្មានទេព្រមស្មោះស្ម័គ្រខ្ញុំដែរមនុស្សមានតែបេះដូងសងស្នេហាមុនស្រឡាញ់អ្នកណាម្នាក់តើអ្នកសម្លឹងលើអ្វីតើអត្តន័យនៃការស្រឡាញ់មានទំហំប៉ុណ្ណាអ្នកខ្លះជឿលើគូវាសនាចុះរូបខ្ញុំគូព្រេងនៅឯណាខ្ញុំរងចាំអរគុណជម្រាបសួរម្ដងទៀតបាទអរគុណមានពេលខ្លះគិតព្រៀបដឹងថាមិនអាចជឿជាក់លើស្នេហាស្នេហាគឺជារឿងអាត្មានិយមគេមិនមែនស្រឡាញ់ព្រោះខ្ញុំជាខ្ញុំគេស្រឡាញ់តែវិញដែលខ្ញុំមានគេស្រឡាញ់ព្រោះខ្ញុំសង្ហាព្រោះថាខ្ញុំមានកាណោមិនដែលខ្វល់នឹកនាដល់ពីខ្ញុំគ្មានស្រឡាញ់ខ្ញុំព្រោះខ្ញុំអ្នកមានដឹងទេថាខ្ញុំអាយកាចង់បើខ្ញុំពេលនេះជាមនុស្សដែលមានអ្វីទាំងអស់មានតែម្យ៉ាងគឺបេះដូងមួយដែលស្មោះស្នេហ៍ដើមផុតមកដែរដូចស្មោះស្ម័គ្រដែរមនុស្សមានតែបេះដូងសងស្នេហាចង់បើខ្ញុំពេលនេះជាមនុស្សតែគ្មានអ្វីទាំងអស់មានតែម្យ៉ាងគឺបេះដូងមួយតែស្មោះស្នេហ៍ដើមមានប៉ុន្មានទេគ្រប់ស្មោះស្ម័គ្រខ្ញុំដែរមនុស្សមានតែបេះដូងសងស្នេហាស្រឡាញ់ខ្ញុំសូមស្រឡាញ់បេះដូងខ្ញុំកុំស្រឡាញ់សូមបកត្រូវតែខ្ញុំមានគ្រប់យ៉ាងមិនខិតទេគឺមានតែបេះដូងទេធ្វើបានទេស្រឡាញ់ខ្ញុំជាខ្ញុំមិនស្រឡាញ់អ្នកណាម្នាក់តើអ្នកសម្លឹងលើអ្វីតើអត្តន័យនៃក្តីស្រឡាញ់មានទំហំប៉ុណ្ណាអ្នកខ្លះជឿលើគូវាសនាចុះរូបខ្ញុំគូព្រេងនៅឯណាខ្ញុំរងចាំអរគុណអរគុណបាទអរគុណអរគុណអរគុណបាទអរគុណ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 